សួស្តីអ្នកនេះថ្ងៃនេះខ្ញុំមានលំហាត់ពាន់សមីការថ្មីមួយទៀតគឺពាន់សមីការ A បូក B ស្មើ4និង A គុណ B ដក C ក្រេបូក 1C ស្មើនឹង13ទីតានេះគឺជាប្រព័ន្ធសមីការមួយដែលមាន3អញ្ញត្តិអញ្ចឹងជាទូទៅដូចសមមួយដងប្រព័ន្ធសមីការនៅពេលដែលគេដោះស្រាយគេតែងទៅតាមជាតំណែងតំណងទី1សមីការនេះយើងតែងជាតំណែងតំណងទី2ជាយើងអាចដោះស្រាយបានតាមចំណុចវាតាមវិធីបូកបំបាត់ដកបំបាត់ណាប៉ុន្តែឥឡូវខ្ញុំប្រើតាមវិធីមួយគឺវិធីចំនួនអញ្ចឹងតាមតំណែងទី1របស់យើងតាមតំណែងទី1របស់យើងគឺយើងមាន A បូកជាមួយនឹង B ស្មើនឹង4អញ្ចឹងយើងត្រូវទាញរកតម្លៃណាមួយក្នុងចំណោម A និង B ទៅយកទៅចំនួនចូលក្នុងតំណែងទី2អញ្ចឹងខ្ញុំចង់ទាញយក B ចុះជា0 b ស្មើនឹង4ដក a បន្តមកទៀតយើងយកទៅចំនួនក្នុងទំនាក់ទំនងទី2ពេលយើងចំនួនចូលក្នុងទំនាក់ទំនងទី2យើងបានទៅជាសមីការថ្មីគឺអ a គុណនឹង b យើងចំនួនដាក់4ដក a ដក c របស់យើងនៅដដែលគឺ c ការ៉េបូក 6c ស្មើនឹង13តើមកទីជាងគុណទៅវាបានដូចជា a គុណនឹង4បាន 4a a គុណនឹងដក a បានដក a ការ៉េដក c ការ៉េបូកជាមួយនឹង 6c ណាបូកជាមួយនឹង 6c ស្មើជាមួយនឹង13ស្មើជាមួយនឹង13អញ្ចឹងដូចថាខ្ញុំឃើញថាហើយវិញមេគុណវាអវិជ្ជមានមេគុណ A ការ៉េនិងមេគុណ C ការ៉េអញ្ចឹងខ្ញុំបោះវាទៅអង្គទី2អញ្ចឹងយើងបានទៅជា0ស្មើនឹង13បូក A ការ៉េបូក C ការ៉េដក 4A ព្រោះទៅយើងដូរសញ្ញាទៅជាដក 4A ហើយបូក 6C ទៅជាដក 6C តោះទៀតខ្ញុំត្រឡប់វាមកជាងខ្ញុំត្រឡប់មកអញ្ចឹងវិញទៅដាក់ a ការ៉េនឹងមុខទៅជា a ការ៉េដក 4a បូកជាមួយនឹង c ការ៉េណាដក 6c បូក13ស្មើនឹង0ឆានេះយើងអាចថែមថយទៀតទៅគឺវាសាក់មូលឲ្យ a ការ៉េដក 4a ជាងវិញខ្ញុំបូក4ទៅនេះបូកជាមួយនឹង c ការ៉េដក 6c អញ្ចឹងអានេះយើងយក4អស់ហើយណាយក4ពី13អញ្ចឹង13នឹងសល់9ទៀតស្មើ0អញ្ចឹងគេឃើញថាវាអាចទៅសេជាតម្រង a ដក b ដូចជាការ៉េបានអញ្ចឹងខ្ញុំសេថា a ការ៉េដក2គុណនឹង a គុណជាមួយនឹង2ហើយបូក4ការ៉េបូក2ការ៉េបូកជាមួយនឹង c ការ៉េដក2គុណជាមួយនឹង c គុណជាមួយនឹង3ហើយបូក9ហើយ3ជាការ៉េគឺស្មើនឹង0ចានេះចូលរៀងណាចូលរៀងហើយបបនេះគឺចូលរៀងអបនេះក៏ចូលរៀងដែរអញ្ចឹងនេះវាបាន a ដក2ជាការ៉េនេះវាបាន c ដក3ជាការ៉េអញ្ចឹងយើងអាចសាកសេសាកមូលមក a ដក2ជាការ៉េបូកជាមួយនឹង c ដក3ជាការ៉េស្មើនឹង0ជាងមើលទាំងអស់គ្នាការ៉េនេះបូកការ៉េនេះស្មើ0ជាងយើងដឹងហើយថាម៉េចជាមួយនឹងលើកជាការ៉េវាមិនវាមានតែធំជាងឬក៏ស្មើ0ចឹងដើម្បីឲ្យវាស្មើ0បូកជាមួយនឹងស្មើ0បានលោកត្រាថាការ៉េមួយនេះក៏ស្មើ0ការ៉េមួយនេះក៏ស្មើ0ចឹងយើងបានទៅជា a ដក2លើកជាការ៉េក៏ស្មើ0 c ដក2ដក3លើកជាការ៉េក៏ស្មើ0អរគុណ2កត្តាស្មើ0កត្តានីមួយនីមួយស្មើ0តែ a ដក2នេះពីមានកត្តា a ដក2ដូចគ្នាយើងយកតែមួយកត្តាមកវាជាន់គ្នាអញ្ចឹងបាន a ដក2ស្មើ0មួយទៀត c ដក3ស្មើនឹង0ជាងទាញហៅតម្លៃរបស់ a យើងទៅ
A dưới mà xôn bột phí nhân cứ mà phí C bỏ dương cứ mà xôn bột bay nhân cứ mà bay chứ ở dưới ai cho đâu tầm lại bì bà đấy thì sao được bì bỏ dưới mà nó bốn đỏ cho mùi nàng ở E mà nhúc nhân vì mà nó bốn đỏ A mà phí nhân cứ mà phí này chẳng được như rưu ni xe mấy ca bỏ dưỡng được ní rưu ni xe mấy ca bỏ dưỡng cứ A mà phí B smile cho mùi nè. B nâng C smile cho mùi nè. 7.